បាទសួស្តី fan fan មួយមួយទាំងអស់គ្នាបាទថ្ងៃនេះគឺយើងរៀបចំមកបានចេញផ្ញើជូនភ្ញៀវចំនួន2ទីតាំងបាទ2ខេត្តផ្សេងផ្សេងគ្នាបាទទី1គឺកំពង់ចាមទី2កំពង់ស្ពឺបងប្អូនបាទអញ្ចឹងយើងទៅកំពង់ចាមនោះគឺបងស្រីកំពង់ចាមក៏យកកូនទន្សាយមកគូបាទញីមួយឈ្មោះមួយហើយពណ៌ហ្នឹងគឺមានសសុតមួយពណ៌សលាយប្រផេះមួយបងប្អូនបាទទៅកំពង់ចាមហើយទី2គឺបងនៅខាងកំពង់ស្ពឺបាទផ្សារក្រាំងចេកបាទកំពង់ស្ពឺក៏យកកដៅប្រាំងមួយឈុតមេបាមួយគូបាទញីមួយឈ្មោះមួយដែរហើយសិតតែពណ៌សម្បុរ3បាទគឺទឹកក្រូចសលាយខ្មៅបាទឈុតមេបាកដៅប្រាំងមួយគូហើយបងខាងកំពង់ចាមកូនទន្សាយញីមួយឈ្មោះមួយមួយគូដែរបងប្អូនបាទអញ្ចឹងយើងដាក់ទៅតាមក្រុមហ៊ុនទាំងពីរទីតាំងចឹងអរគុណច្រើនបងបងខាងកំពង់ចាមនិងកំពង់ស្ពឺចឹងបងប្អូនដែលត្រូវការកូនទន្សាយឬក៏មេបាទន្សាយកដៅបារាំងអីហ្នឹងបងប្អូនអាចឆាតចូល page ខ្ទមទន្សាយក៏បានតែ Telegram ក៏បានដើម្បីអាចសួរនាំពីការទិញទន្សាយឬក៏កដៅបារាំងឬក៏ចង់មានចម្ងល់ទាក់ទងនឹងការចិញ្ចឹមទន្សាយអីអាចឆាតសួរនាំបានបងប្អូនបាទអរគុណច្រើនបងប្អូនទាំងអស់គ្នា។